គារបណ្ណាល័យសម្ដេចកតេព្រះបណ្ឌិតបុរនីហ៊ុនសែននិងសមិទ្ធផលនានានៅក្នុងទីអារាមវត្តនិគវ័នស្ថិតក្នុងឃុំរកាខ្នុលស្រុកក្រូចឆ្មាខេត្តកំពង់ចាមដែលបានស្ថាបនាហើយរួចរាល់ជាស្ថាពរចំណាយអស់ថវិកាសរុប538,700 ដុល្លារអាមេរិកដែលជាអំណោយឧបត្ថម្ភដល់សប្បុរសធម៌របស់សម្ដេចអគ្គមហាសេនាបតីជីហ៊ុនសែននិងសម្ដេចកតេព្រះបណ្ឌិតបុរនីហ៊ុនសែននិងសប្បុរសជននានាទាំងក្នុងនិងក្រៅប្រទេសបានប្រពៃពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការដើម្បីវេប្រគេនព្រះសង្ឃនិងពុទ្ធបរិស័ទប្រើប្រាស់នៅព្រឹកថ្ងៃទី15ខែមិថុនាដោយបានការអញ្ជើញជាតិបតីដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីជុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាពិធីនេះក៏មានការអញ្ជើញចូលរួមពីអាដាមលោកជំទាវជាអិសរាជជនជាន់ខ្ពស់តំណាងគ្រប់ស្ថាប័នរបស់ព្រះរាជាណាចក្រកម្ពុជាអាដាមលោកជំទាវគណៈអភិបាលខេត្តមន្ត្រីរាជការក៏កំឡុងប្រដាប់អាវុធនិងប្រជាពលរដ្ឋមកពីគ្រប់ទិសទីក្នុងខេត្តកំពង់ចាមសូមបញ្ជាក់ដែរថាចាប់តាំងពីក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979រហូតមកដល់បច្ចុប្បន្ននេះប្រទេសកម្ពុជាមានវត្តអារាមចំនួន4553វត្តនិងមានព្រះសង្ឃចំនួន53257អង្គក្នុងនោះគណៈមហានិកាយមាន4380វត្តមានព្រះសង្ឃចំនួន51,872 អង្គនៅគណៈធម្មយុត្តកនិកាយមាន173វត្តនិងមានប្រសង់ចំនួន1,385អង្គរយៈពេលជាង34ឆ្នាំបន្ទាប់ពីការរស់រានមានជីវិតជាថ្មីឡើងវិញរបស់ប្រទេសនិងប្រជាពលរដ្ឋកម្ពុជាចាប់តាំងពីថ្ងៃរំដោះ7មករាឆ្នាំ1979រហូតមកដល់បច្ចុប្បន្ននេះកម្ពុជាបានជំនះឆ្លងកាត់នៅឧបសគ្គទូចធំជាច្រើនរាប់មិនអស់រហូតសម្រេចបានស្នាដៃធំធំជាប្រវត្តិសាស្ត្រដែលនឹកស្មានមិនដល់ក្នុងការការពារកសាងស្ដារនិងអភិវឌ្ឍមានការរីកចម្រើនលើគ្រប់វិស័យជាពិសេសការនាំប្រទេសកម្ពុជាពីស្ថានភាពនៃការរស់នៅក្នុងភាពបែកបាក់ការភ័យខ្លាចសង្គ្រាមផ្ទៃក្នុងភាពឯកោហ៊ុំព័ទ្ធសេដ្ឋកិច្ចនិងនយោបាយពីបណ្ដាប្រទេសនានាលើសកលលោកឈានឆ្ពោះចូលទៅគ្រប់វេទិកាតំបន់អន្តរជាតិនិងពិភពលោកពោះមុខពោះមាត់ដោយស្មារតីសិទ្ធិនិងស្មារតីភាពដូចបានបង្ហាញឲ្យឃើញយ៉ាងប្រចាក់នៅក្នុងបរិបទនៃសកលភាវូបនីយកម្មដ៏ទំនើបរបស់ពិភពលោកក្នុងដំណាក់កាលបច្ចុប្បន្ននិងទៅអនាគតនិងជាពិសេសទៅទៀតនោះកម្ពុជាមិនគ្រាន់តែជាប្រទេសមួយដែលមានធម៌ពលរឹងមាំក្នុងការថែរក្សាការពារនិងកសាងនៅរដ្ឋសមិទ្ធផលសង្គមនៅផ្ទៃក្នុងប្រទេសប្រកបដោយនិរន្តរភាពប៉ុណ្ណោះទេប៉ុន្តែបានពង្រីកនៅធម៌ពលនិងធនធានទៅប្រកាសក្នុងការចូលរួមចំណែកដល់ការបម្រើបេសកកម្មមនុស្សធម៌នៅក្នុងប្រតិបត្តិការរបស់អង្គការសហប្រជាជាតិតាមរយៈប្រតិបត្តិការបោះសម្អាតគ្រាប់មីនប្រតិបត្តិការក្នុងវិស័យមនុស្សធម៌និងសុខាភិបាលនៅតាមបណ្ដាប្រទេសមួយចំនួនលើពិភពលោកដែលកំពុងហែកហួរទៅដោយសង្គ្រាមតាមរយៈសមិទ្ធផលនិងសកម្មភាពនានាដែលបានចាប់បដិសន្ធិឡើងក្រោមកិច្ចដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងរយៈពេលជាង34ឆ្នាំកន្លងទៅនេះប្រជាពលរដ្ឋក្នុងខេត្តកំពង់ចាមដ៏ច្រើននៅលោកនៅតែមានការគោរពស្រឡាញ់ពេញចិត្តអាណិតនិងជឿជាក់ទៅលើការតស៊ូវីរភាពសមត្ថភាពនិងភាពវៃឆ្លាតប្រកបដោយគតិបណ្ឌិតនៃកិច្ចការដឹកនាំដែលសម្ដេចបានដឹកនាំរំដោះប្រទេសជាតិឲ្យរួចចាកផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតនិងបានខិតខំកសាងការពារប្រទេសជាតិពីបាតដៃទទេនិងសង្គ្រាមផ្ទៃក្នុងរហូតប្រទេសជាតិមានសុខសន្តិភាពពេញលេញសន្តិសុខសណ្ដាប់ធ្នាប់សង្គមស្ថិរភាពនយោបាយបានល្អប្រសើរមានសេដ្ឋកិច្ចសមរម្យកសាងនិងរក្សាបាននៅគឿនវប្បធម៌អរិយធម៌ដ៏ត្រចះត្រចង់ប្រជាជនមានជីវភាពធូរធារពីមួយថ្ងៃទៅមួយថ្ងៃជាពិសេសការការពារបូរណភាពទឹកដីមិនឲ្យជនបរទេសចូលមកឈ្លានពានបានឡើយតាមរយៈវត្តមានដ៏ថ្លៃថ្លារបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងជួយជំរុញលើកទឹកចិត្តដល់ថ្នាក់ដឹកនាំពិសេសប្រជាពលរដ្ឋខេត្តកំពង់ចាមចូលរួមអនុវត្តកម្មវិធីគោលនយោបាយរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីជាប្រមុខឲ្យកាន់តែរីកចម្រើនរឹងមាំទ្វេឡើងថែមទៀតអរគុណទេយាមមូលសាជាណា
អាយ៉ាដមលុនលំថៃអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមមានប្រសាសន៍ថាវត្តនេកវ័នត្រូវបានកសាងឡើងនៅឆ្នាំ1710មកដល់ពេលនេះមានអាយុកាល303ឆ្នាំមកហើយអាដមបន្តថាឆ្លងកាត់សង្គ្រាមនិងរបបប្រល័យពូជសាសន៍ទីអារាមនេះត្រូវបានបំផ្លិចបំផ្លាញដោយឫសគល់លុះមកដល់ឆ្នាំ2009ក្រោមការជួយឧបត្ថម្ភគាំទ្រទាំងស្មារតីនិងសម្ភារៈថវិកាពីសម្ដេចដេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកិត្តិប្រិយបណ្ឌិតអាដាមជាសុផារ៉ាបានដឹកនាំកសាងនៅសមិទ្ធផលជាច្រើនក្នុងទីអារាមវត្តនេកវ័នតួយ៉ាងដូចជាការកសាងបង្ហើយឧបដ្ឋានសាលាតម្លៃ73,000ដុល្លារកសាងរបងខ្លោងទ្វារចំណាយ100,000ដុល្លារកសាងអគារបណ្ណាល័យបណ្ដោយជាង25ម៉ែត្រទទឹង20ម៉ែត្រចំណាយអថវិកា80,000ដុល្លាររួមទាំងការកសាងនៅសមិទ្ធផលជាច្រើនទៀតចំណាយអថវិកាសរុប538,700 ដុល្លារអាមេរិកអាយ៉ាដមគណៈអភិបាលខេត្តមានប្រសាសន៍បន្តថាជាមួយនឹងសមិទ្ធផលដ៏ថ្លៃថ្លាដែលសម្ដេចតេជោនិងសម្ដេចកិត្តិប្រិយបណ្ឌិតបានជួយកសាងសមិទ្ធផលដ៏ច្រើនលើលប់ក្នុងវត្តនេកវ័នព្រះសង្ឃនិងពុទ្ធបរិស័ទចំណោះជើងវត្តសូមប្រសិទ្ធពរនាមអគារបណ្ណាល័យមានឈ្មោះអគារបណ្ណាល័យសម្ដេចកិត្តិប្រិយបណ្ឌិតបុរនីហ៊ុនសែនចាប់ពីពេលនេះតទៅបន្ទាប់មកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញបំពាក់គ្រឿងអេសរិយយសព្រះរាជាណាចក្រកម្ពុជាប្រគល់នឹងជូនព្រះសង្ឃអាដាមលោកជំទាវជាសប្បុរសជននានាដែលបានចូលរួមចំណែកកសាងសមិទ្ធផលក្នុងទីអារាមវត្តនេកវ័នស្រុកគ្រូឆ្មាខេត្តកំពង់ចាមក្នុងនោះរួមមានគ្រឿងអេសរិយយសព្រះរាជាណាចក្រកម្ពុជាថ្នាក់ធិបតីប្រគល់ព្រះដេជគុណមុខអ៊ុនទូចគ្រឿងអេសរិយយសព្រះរាជាណាចក្រកម្ពុជាថ្នាក់ជាតុប្បការជូនអាដាមជាសុផារ៉ាលោកជំទាវតាន់ម៉ាលីជាសុផារ៉ាគ្រឿងអេសរិយយសព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសិរីវត្តជូនអាដាមអោមសំអែលអាដាមឌីពៅលោកមីយ៉ុងគីលគីមលោកផេនសុផលលោកងីសវណ្ណលោកជាសុករិទ្ធលោកផុកភីរិនរិទ្ធគ្រឿងអេសរិយយសមនីសារភ័ណ្ឌថ្នាក់មហាសេនាសិរីវត្តជូនលោកផេងច័ន្ទសង្វាគ្រឿងអេសរិយយសព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសេនាជូនលោកស្រីណណារិទ្ធលោកបានសុមារាលោកសៀងលេងលោកមីលីហួតលោកមឹងសុកលៀបលោកកាសុធីនិងគ្រឿងអេសរិយយសព្រះរាជាណាចក្រកម្ពុជាថ្នាក់ធិបតីជូនលោកស្រីលីក្រុមរកាស្មៅតំណាងក្រុមមន្ត្រីជិះទេ
បន្ទាប់មកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញចែកអំណោយជានិមិត្តរូបជូនដល់តំណាងសាលាស្រុកក្រូចឆ្មាតំណាងការិយាល័យអប់រំស្រុកលោកគ្រូអ្នកគ្រូសិស្សានុសិស្សតំណាងយុវជនកាកបាទក្រហមកម្ពុជាសិស្សកាយរិទ្ធតំណាងវិរៈយុវជនស្ម័គ្រចិត្តសម្ដេចតេជោនិងតំណាងក្រុមការងារបច្ចេកទេសនិងចាស់សិលវ័នចាស់សិលវតីព្រះសង្ឃនិងប្រជាពលរដ្ឋក្នុងខេត្តកំពង់ចាមពិតជាមានមោទនភាពចំពោះសមិទ្ធផលនានាដែលបានកសាងឡើងក្រោមកិច្ចដឹកនាំដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចតេជោនាយរដ្ឋមន្ត្រីដែលបានធ្វើឲ្យខេត្តកំពង់ចាមមានការអភិវឌ្ឍប្រែប្រួលមុខមាត់ថ្មីនិងមានការអភិវឌ្ឍនៅគ្រប់ទីកន្លែងទាំងអស់ចាប់តាំងពីទីប្រជុំជនរហូតដល់តំបន់ចុងកាត់មាត់ញកតាមរយៈការកសាងផ្លូវថ្នល់ស្ពានសាលារៀនវត្តអារាមអគ្គិសនីប្រព័ន្ធធារាសាស្ត្រនិងសមិទ្ធផលសង្គមដទៃទៀតដែលធ្វើឲ្យប្រជាពលរដ្ឋមានជីវភាពធូរធារពីមួយថ្ងៃទៅមួយថ្ងៃเอาเมื่อบัดซ้ำเมื่อมองแต่ดาวมาพ่นอยู่เว้ย